មួយចាក់លក់ដាក់ឈើហ៎ដល់ហើយឈប់ហ្នកចង់បានឲ្យសាំង50លីត្រមកដឹកពីស្ទឹងត្រែងយកទៅឲ្យអ្នកចង់បានឲ្យសាំង50លីត្រមកដឹកពីស្ទឹងត្រែងយកទៅឲ្យអ្នកចង់បានឲ្យសាំង50លីត្រមកដឹកពីស្ទឹងត្រែងយកទៅឲ្យ